បងប្អូនថ្ងៃនេះខ្ញុំកាត់ទៅសក់ហើយនេះអានេះផ្លែសដុកស្ដាំថ្ងៃនេះខ្ញុំកាត់ទៅសក់ហើយកាត់ទៅសក់ហើយក៏កាត់អាឡឹកដែរពួកដើមខាងក្រោមងាប់ហើយបងប្អូនងាប់ហើយអាឡឹកងាប់ហើយតែវាថាវាមិនតាន់ក្រៀមតែវានៅជាតិអញ្ចឹងហើយវានៅនេះតែអាឡឹកនេះទុំទៅសក់ខ្ញុំតែ3ផ្លែចង់បាក់ធឿងហ្មងណាមើលធឿងឡើងធត់អាខូចនេះគាត់ទៅជាក់មួយថ្ងៃខូចទៅសក់ចេញមកមុននឹងងាប់បាត់នេះងាប់បាត់ហើយទៅសក់នេះប៉ិនតឡាចទីច្រឡំថាតឡាចមិនមែនតឡាចទេទៅសក់ស្អែកបានកាត់ថ្ងៃហ្នឹងអត់ទាន់កាត់ទេកាត់យកទៅស្ងោយើងស្ងោដូចតឡាចច្រាមសាច់ញាត់ទៅអស់តោះ1គីឡូជាងណែមានបងប្អូនណាដាំទៅសក់ធំចឹងដូចខ្ញុំចឹងហ៎អស់តោះហ្មងអ្នកចិត្តខាងដើមមកចិត្តវល់សួរថាអ្នកឯងមិនដាំទៅសក់បានធំហ៎ហើយអ្នកឯងដាក់ថ្នាំអីជីអីចឹងណាហើយដល់ពេលគាត់ចឹងខ្ញុំថាខ្ញុំទិញដីធម្មតាទេដល់គាត់ថាខ្ញុំចឹងប្រហែលនៅស្រុកផ្ទះស្រុកអ្នកឯងនៅលើភ្នំអត់ដែរស្គាល់ឡានស្គាល់អីជីវិតនៅតែលើភ្នំដាំណាំមិនបាទអ្នកឯងចេះដាំបន្លែបានអីបានល្អថាលោកហើយលោកខ្ញុំនៅស្រុកខ្ញុំដែរស្គាល់ថាមកកាប់កោះដីអីចេះទេខ្ញុំដឹងតែពីធ្វើការក្រុមហ៊ុនរលុយទៅឲ្យខ្ញុំទៅដាំទៅដុះខ្ញុំដែរទេតែជីវិតមកដល់នេះស្អីក៏ខ្ញុំចេះដែរចេះមកចាប់ចេះតាំងពីជាងកាត់ដេកាត់ក្អៅកាត់សក់ចេះឥឡូវជាងដល់ខ្លាយជាជាងកញ្ចក់ទៀតតែថានៅស្រុកនោះវិញខ្ញុំគ្មានឯណាមកបោចស្មៅបោចអីកាប់កោះដីដាំអីទេបងប្អូនអើយអ្នកណាធ្លាប់ស្គាល់ខ្ញុំពីមុនដឹងហើយខ្ញុំដឹងតែធ្វើការក្រុមហ៊ុនចូលលុយហើយនឹងរស់ស៊ីទេបើឲ្យខ្ញុំមកដាំមកដុះចេះខ្ញុំដាល់ទេតែមកនេះជីវិតនៅនេះវាថ្លៃពេកបន្លែតែអញ្ចឹងហើយស្អីក៏ចេះដែរណែអានោះតំបានច្រឡំម្រះបងប្អូននេះម្រះតតបានឡើងធឿងហ្នឹងតែគួរខ្ញុំអត់បានផ្លាយទៀតទេអូពេលបានចេញផ្កាហើយបានបើកថ្ងៃនេះបានភឹកនេះគួរតែគួរខ្ញុំស្មានតែមានតែមួយនឹងទេអត់ឃើញចេញផ្កាតែឥឡូវចេញផ្កាបាត់ពីបងប្អូននេះបានមួយទៀតហើយមើលទៅគាត់ដូចអត់រហកន្លែងឡើងអត់ឃើញហ្មងគាត់ទៅលមួលនឹងមួយថ្ងៃប្រហែលថ្ងៃនៅតែលឿនហ្នឹងកន្លែងមួលអត់ឃើញគាត់មួលខ្លួនឯងចឹងហ្មង